ក្រូចពោធិ៍សាត់ញោមនៅខេត្តអរមន្ជ័យមានក្រូចពោធិ៍សាត់ហើយក្រូចពោធិ៍សាត់នៅចំណុចទំនប់ថ្មីឃុំអន្ទងស្រុកអន្លង់វែងខេត្តអរមន្ជ័យនឹងគឺចំការក្រូចពោធិ៍សាត់នៅគឺមានផ្លែមានអីនោះផ្លែចកាចកាក្រូចពោធិ៍សាត